លោប្រកាសឈ្នះតបបាទនេះភ្លាមក្រោយលេងស្មើ2-2ទល់នឹង맨시티យប់មិញក្នុងការប្រកួតរវាងក្លឹប맨시티ទល់នឹង Liverpool បានបញ្ចប់ទៅក្រៅរដ្ឋផល2-2នៅឯកលឋានឥតិហេតនេះបញ្ចប់ឲ្យក្រុមទាំងពីរបន្តឈរចំណាត់ថ្នាក់ដដែលហើយមានកម្លៀតឡើងដល់ពីពិន្ទុការប្រជែងនៅ PL គឺសល់7ជុំទៀតរួចក្រុមទាំងអស់ក៏ដឹងច្បាស់ដែរអំពីគូប្រជែងទៅពួកគេត្រូវតតាំងក្រៅបញ្ចប់ការប្រកួតជុំទី31នៅយប់មិញលោកក្លឹបបានប៉ះ Sky Sport News ដូចនេះ យើងនឹងបានបញ្ឈប់ការតាមប្រเด็นនេះទេដោយសារ7ប្រកួតទៀតយើងនឹងបន្តផ្ដោតលើជំនົບទល់ Benfica រួចក្រោយមកសិទ្ធិរួចហើយនៅ Premier League យើងនឹងរង់ចាំបន្តអ្នកនរគនីលោកបន្តយើងគួរតែធ្វើបានល្អជាងនេះតែយ៉ាងណាក្រុមគណៈកម្មាធិការលើទីលានថ្ងៃនេះគឺរាប់ថាល្អហើយទាំងលើផ្នែកនៃការប្រកួតប្រចាំលឿនយើងនឹងជួបសិទ្ធិម្ដងទៀត6ថ្ងៃក្រោយនេះជារឿងដ៏រីរេលទ្ធផលបែបណាយើងនឹងរស់នៅជាមួយគ្នាចិការបត់ក្រុមទាំងពីរកំណត់បាក់គ្នាម្ដងទៀតសាននេះនៅ FA Cup វគ្គ4ក្រុមចុងក្រោយប្រកួតទាំង7សេសសនារបស់ Liverpool មានដូចជាការ បាមេនយូអេវតនញូកាសលសាថមតនហូស្ពឺអាស្តុនវីឡាសាថមតននិងវ៉ុលវេសសារបស៊ីធីប៉ាសប្រៃតុងវេតហ្វតលីឆេនេតញូកាសលវេតហែមអាស្តុនវីឡានិងវ៉ុលវេស ប៉ូលីសទទួលអង្កេតករណីរណាល់ដូបោកទូរស័ព្ទអ្នកគមត្រូវគ្រីស្ទៀណូរណាល់ដូបានសម្គាល់ការភ័យទោចចំពោះទង្វើមិនសមគួររបស់ខ្លួនដែលបានបោកទូរស័ព្ទអ្នកគមត្រូវម្នាក់របស់អេវតនក្រៅពីដេម៉ង់ស៊ុនយូណៃតេតប្រាជ័យមួយទុនសោក្នុងការប្រកួតព្រីមៀរលីកក្នុងអេវតនហៅពីនេះប៉ូលីសកំពុងធ្វើការស៊ើបអង្កេតលើករណីនេះវីដេអូក្លាយពីបណ្ដាញសង្គមបានបញ្ជាក់ថារណាល់ដូបានយកទូរស័ព្ទពីអ្នកគមត្រូវໄວក្មេងបោកចោលនៅពេលដើរចូលទៅកាន់បន្ទប់ផ្លាស់រំលឹកពាក់ ទោះយ៉ាងណាក្តីខ្សែប្រយុទ្ធប៉តិហ្គាល់រូបនេះបានសុំទោសចំពោះអ្វីដែលខ្លួនបានធ្វើហើយជាការបះបើឱ្យគេបានជឿអ្នកគំត្រូលបាត់តរូបនោះទៅទស្សនាការប្រកួតនៅ Old Trafford ក្លឹប Manchester United កំពុងពិនិត្យវីដេអូដែលបានបង្ខំនោះប៉ុន្តែមិនទាន់ចិញ្ចែងសេចក្តីប្រកាសណាមួយនៅឡើយទេចំពោះហេតុការណ៍នេះកណៈប៉ូលីសប្រចាំដំរំកំពុងសាកសួរសាកស័យនិងសង្កេតលើអ្វីដែលបានកើតឡើងប៊នស៊ីម៉ាយងយំចាំជប់ហើយក្រោយឃើញអេដេសុងលែងក្បាច់ប្រថុយនេះមកទី នៅលទ្ធផលស្មើ២-២កັບយ៉ាងមិញរវាងក្លឹប Manchester City និង Liverpool ក៏បានបន្សល់រឿងរ៉ាវគួរឲ្យចាប់អារម្មណ៍មួយចំនួនរួមទាំងជាកតិទេសនៃការបញ្ឆោតបាល់មុខទីរបស់អ្នកចាំទី Erson Moraes ផងដែរកំឡុងពេលស្មើ១-១នៅនាទីទី22កីឡាករប្រេស៊ីល Biss tá បង្កកំហុសនាំឲ្យកើតមានបាល់អនហ្គូលតែចុងក្រោយបានធ្វើបາງការកាត់ទោស Erson ពេលមានបាល់ជិតជឿននៅក្នុងប្រអប់ទីគេមិនបានផ្តាច់ចោលព្រមព្រៀងទីបន្តទៅរត់បាល់ជាដាក់អន្ទាក់ Diego Costa ឲ្យຕົកឲ្យបាល់ អោចោះមកក្រោមបន្តិចពីតែនឹងដល់ខ្សែបង្គោលទីទើបសម្រេចផ្ដាច់បាល់ចេញនេះក៏ជួនពេលដែលខ្សែប្រយុទ្ធបតីកាល់ព្យាយាមមកស ্লাই ផងបើស ্লাই ត្រូវបាល់ម្លេះនឹងចំណេញមួយគ្រាប់ទូហើយដល់ក្រុមរបស់លោកចើកិនក្លប ក្រោយកាត់មានសកម្មភាពនេះមានបតិច្រើននិយាយថាអេដេសិនកំពុងធ្វើការីមប៊ិនស៊ីម៉ាញញឹមចង់ជួបហើយព្រោះឯក ਲਾ កោរបស់ក្លឹបរីម៉ាទິກគេចោលចិត្តណាស់អ្នកចាំទីណាដែលបូកែខាងញាក់បូកែខាងបណ្ដ ாய் បាល់មកទាឯនេះចេះស្ដាយដោយករណីជាមួយលូរីសការីសនិងជេនលូគីដណារូម៉ាគឺគេបានផ្ដំមេរៀនឲ្យរៀនគ្នាម្ដងហើយថាមិនត្រូវបារៀលនិងបាសមេនស៊ីទីនិវៈ4ក្រុម UCL នោះគឺនឹងកាន់តែល្អមើល ក្រុមនេះប្រជុំរងពីន័យដែលសហព័ន្ធបាទទាត់ដីសារសំដីរបស់ខ្លួនអ្នកຈັດការដប៊ីខុនធីលោកវិរុណីមិនសប្បាយចិត្តចំពោះការកាសិក្ដីរបស់អាញាកੰដាក្នុងការប្រកួតក្របខ័ណ្ឌជេពីស៊ីបទល់នឹងស្វិនស៊ីក្នុងសប្តាហ៍នេះហើយបានអះអាងថាអាញាកੰដាគួរតែទទួលការពីន័យពីសហព័ន្ធកីឡាបាទទ័ងអង់គ្លេសក្រុមមកគោលរបស់ដប៊ីពីនេះតំណងជាប្រជុំក្នុងការដាក់ពីន័យពីសហព័ន្ធបាទទ័ងអង់គ្លេសបន្តពីបាននាយរីគុណការកាសិក្ដីរបស់អាញាកੰដា ធីមរ៉ូមីសិនដែលបានម្ដងបដាល់បាល់ pênalty ឲ្យក្រុមរបស់ខ្លួនក្នុងការប្រកួតដៃចាញ់ស្វិនស៊ីពីត្រុំ1កាលពីថ្ងៃសៅរ៍រុន្នីបាននិយាយថាខ្ញុំគិតថាគ្រុបនេះក្នុងកីឡាឋានយល់ស្របថាគួរតែបដាល់បាល់ pênalty ដោយជាអ្នកចាត់ការរបស់ស្វិនស៊ីបុគ្គលិករបស់ស្វិនស៊ីអ្នកគ្រប់គ្រងរបស់ស្វិនស៊ីកីឡាកររបស់ដេប៊ីបុគ្គលិកអ្នកគ្រប់គ្រងក្នុងគ្រុបនេះមើលឃើញថាវិបត្តិជាបាល់ pênalty ពិតប្រាកដណាស់លើកឡើងតែអ្នកកណ្ដាល4រូបខ្ញុំបាននិយាយម្ដងហើយម្ដងទៀតខ្ញុំយល់ថាវាពិតជាពិបាកក្នុងការ

penalty វាបានធ្វើឲ្យមានសំណួរច្រើនតែខ្ញុំត្រូវសួរអាញាកណ្ដាលខ្ញុំសង្កេតថាអាញាកណ្ដាលនឹងត្រូវបាក់អាកាងៀននឹងទទួលពីនៃប្រតិការកាសិក្ដីມັນល្អគ្រប់គ្រាន់ដេប្រ៊ូណេថាមានសិទ្ធិសំឈ្នះលើវូប្រកួតជាមួយខ្សែបំរើខេវិនដេប្រ៊ូណេបាននិយាយថាក្រុមមេនស្ទឺซิต៊ីសំតែឈ្នះការប្រកួតជាមួយក្រុមលើវូມັນមានលក្ខណៈស្មារតីស្មគ្នាពីទិញទី2នោះទេការប្រកួតនេះដែរពិតជាជក់ចិត្តសម្រាប់អ្នកគាំទរខាងមុខនៅត្រឹម5នាទីដើមតង់ទី1ដេប្រ៊ូណេ មកឯក بير ជាសួរក <ayahuyas> ៏បានការដាក់មុខជាថ្មីក្រោមសិទ្ធិតលទ្ធផលនេះມັນបញ្ចប់ត្រឹមនេះឡើយអនុគណនេយទីទី46ម៉ានែក៏រកក្របបាល់តាមស្មារបានវិញទៀតដោយស្មារគ្នារបស់តលទ្ធផល2022នេះដែលប្រិយណែបាននិយាយថាដោយស្មារតើខ្ញុំគិតថាយើងលេញល្អវិធីដូចយើងលេញល្អខាងមុខហើយយើងគត់ទៅរកក្របបាល់បានច្រើនថែមទៀតវិញគត់ទៅជាឲ្យទៅត្រូវកាត់ឡើងខ្ញុំគិតថាយើងបានបង្កើតឱកាសដើម្បីឆ្នះការប្រកួតនេះបានខ្ញុំគិតថាយើងសំឆ្នះការប្រកួតនេះ មានដឹងអត់ Messi មកខ្លាជាក្លឹបទី1ក្នុងប្រវត្តិសាស្ត្របាតលីកអងដែលធ្វើបានកំណត់ត្រាកម្រមួយនេះសឹងមិនគួរជឿខ្សែប្រយុទ្ធលឿននែ Messi មកខ្លាជាក្លឹបទី1ក្នុងប្រវត្តិសាស្ត្របាតលីកអងដែលអាចបញ្ជូនបាល់មុតរំក្រុមសម្ចុជាទី3គ្រាប់ Hattrick <muchas> អាស៊ីក្នុងប្រកួតច្រើនជាងមួយលើកក្នុងរដូវកាលជាការប៉ុណ្ណាក្រោយ Messi ផ្លាស់ចេញពីក្រុមជចបាសេឡូណាមកចូលរួមជាមួយប៉ារីសសឺមែនរដូវកាលនេះខ្សែប្រយុទ្ធអាយុ34ឆ្នាំហាក់រៀងខ្សត់ក្របបាល់បន្តិចហើយកំសិសមានការរកគ្របបាល់បានច្រ បកការឱ្យបម្រុំក្រុមសម្ពាធទីទៅវិញចាស់ស្ដាយនៅក្នុងការប្រកួតដែលភីជីលឹកក្លឹម៉ងហ្វូត636កັບថ្ងៃសៃកន្លងទៅអេមសេធីបានចូលរួមអាស៊ីរកអស់ដល់ទៅ3គ្រាប់ម្នាក់ឯណោះទាក់ទងនឹងការអាស៊ីបានចរាងបែបនេះបានធ្វើឲ្យមេស៊ីបង្កកំណត់ត្រាថ្មីមួយនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់នៃលីកអងក្នុងនាមជាកីឡាករដែលបាជុនបានបម្រុំក្រុមសម្ពាធទី3គ្រាប់ Hattrick អាស៊ីក្នុងមួយប្រកួតចរាងជាងមួយលើកក្នុងរដូវកាលពរុសគីតឆ្លប់ធ្វើបាននៅក្នុងការប្រកួតទូនឹងសេនអេសៀននិងក្លឹម៉ងហ្វូតកັບថ្ងៃសៅនីឯងរ៉តក្រត ோம் ពេច លោកអេនរីកេតោះលោកម нда ចុចជិត ចារិកសព្វជនរុកនេះតាំងពីដាមុំឡេះលោកចូសេអេនរីហ្គេបានសារភាពថាលោកមੁੰដាចូចិត្តចារិករបស់ខ្សែប្រយុទ្ធគ្រីស្ទៀណូរ៉ូណាល់ដូនោះឡើយថ្មីនេះមានផ្ទុះវីដេអូដែលរត់ឡោបានដើះទ្រុសសម្បឲ្យធ្លាក់ចិនពីដៃអ្នកគ្រប់ត្រួតបន្ទាប់ពីការប្រកួតរវាងអេបតននឹង Manchester United កាលពីថ្ងៃសៅរ៍ទី9ខែមេសាកន្លងទៅនេះឃើញបែបនេះលោកចូសេអេនរីហ្គេបានឆ្លើយតតក្នុងដែងសង្គម Twitter ពីលើវីដេអូរបស់រ៉ូណាល់ដូបំពេញទៅលើអ្នកគ្រប់ត្រួតថាខ្ញុំតាំងតេ ពពរសារបាទតតប៉ុន្តែបើនិយាយពីចរិតរបស់គេគឺខ្ញុំមិនចេះចិត្តដាក់ចំចំចឹងហ្មងវីឌិកថាពេលប៉ះក្រុមខ្លាំងៗសុំចិត្តមេនយូកុំដាក់ឲ្យអ្នកនេះចូលលេងអសោះអតីតខ្សែការពារក្លឹប Manchester United ធ ਿਤ កីឡាករនាមចាវីឌិកបានសម្ដែងបរិតិកម្មក្រុមសេះក្រហមថាកុំឲ្យដាក់កីឡាករ Harry Maguire នៅក្នុងការប្រកួតធំៗ ព័ត៌ក័យគត់ចូលលេងក្នុងការប្រកួតដេប៉ាក្រុមងីស្រួលក្នុងការយកឈ្នះជាការប៉ុណ្ណោះក្នុងរដូវកាលនេះកីឡាករកុសិអង់ក្លេខាងលើទទួលបានការរិះគន់ខ្លាំងណាស់ទៅពីសមាជិកនាយកក្រុមរបស់មេនយូជំនាញលើតម្រង់លេងរបស់គេដែលតែងតែបង្កកំហុសច្រើនៗនៅលើទីលានជាពិសេសរបស់គេជាប្រធានក្រុមតាមទៀតវីឌិកបាននិយាយថាក្រុមកីឡាករទាំងអស់សក្តិជួបនៅបញ្ហាថែតម្រង់លេងក្នុងពេលពលាណាមួយវាច្បាស់ណាស់មាក្វេអ៊ើរធ្វើបានមិនល្អទេក្នុងការនេះខ្ញុំគិតថាអ្នកអាចធ្វើរឿងអ្វីបាន កំពក៏តែដាក់ឲ្យគេលេងក្នុងការប្រកួតដែលងាយស្រួលនិងដូចគាត់ចាញ់ក្នុងការប្រកួតដែលលំបាកវាពិតជាពិបាកណាស់ក្នុងការលេងឲ្យបានល្អនៅពេលដែលអ្នកកម្ពុជាសត្វលីក្រមសំសង្កេតពីព្រោះអ្នកគណត្រគំពងតែរងចាំឃើញអ្នកបង្កើកំផល់ស្វាកុំទីបំផតលីវើពូលទិញបានចម្រឺចិត្តប៉តូហ្គាល់មួយអ្នកនេះឲ្យក្លឹបហងក្រុមលីវើពូលបានទិញយកខ្សែបម្រើប្រយុទ្ធហ្វាប៊ីយ៉ូ Cavahho ពីក្លឹប Fulham ហើយរកគេនៅក្លឹបកីឡាគូទីមួយដែល Liverpool ទិញបាននៅរដូវក្តៅនេះភាគីលោក Jurgen Klopp បានចាយប្រាក់ខ្ទង់7.7លានផោនស្មើនឹងប្រមាណ10លានដុល្លារដែលក្រុមរបស់ Liverpool ឆ្លាប់បានតេតឹងយក Cavahho ម្ដងរួចមកហើយកាលពីខែមករាប៉ុន្តែបានបរាជ័យប៉ុន្តែលើនេះក្លឹបបានសម្រេចជោគជ័យក្នុងការទិញយកកីឡាករស្ពី Portugal រូបនេះដោយ Cavahho នឹងចូលរួមជាមួយក្រុមនេះនៅរដូវកាលក្រោយ Fabio Cavahol ក៏បានប្រមរំរឿងលក្ខខណ្ឌតួខ្លួនទាំងអស់ជាមួយ Liverpool ដែរនឹងថែមទាំងបានមកធ្វើតេស្តសុខភាពទៀតផងកូវិជាផងបានថា Cavahol បានមកលេងឈុតធំទៅ Fulham កាលពីខែឧសភាឆ្នាំ2021ដោយសព្វបញ្ចុះទីបាន8គ្រាប់ក្នុងការបង្ហាញខ្លួន31ប្រកួតនៅក្នុងក្របខ័ណ្ឌ Championship នៃរដូវកាលនេះនិងបានចលេងក្នុងក្រុមចម្បេះឈុតបតីការក្រមអាយុ21ឆ្នាំកណៈកីក៏ធ្លាប់លេងឲ្យក្រុមចម្បេះឈុតអង់គ្លេសក្រម18ឆ្នាំផងដែរ អ្នកខ្សែកីឡាករធ្លាក់ក៏របស់ Chelsea រុកនេះកំពុងចោចចារក្នុងការផ្លាស់ទៅក្លឹប PSG វិញខ្សែប្រយុទ្ធធ្លាក់ក៏របស់ Chelsea កីឡាកររ៉ូមលូកាកូកំពុងបើកការចោចចារក្នុងការផ្លាស់ទៅរួមជាមួយក្លឹប Paris Saint-Germain វិញជាការប៉ុណ្ណាលូកាកូកំពុងទៅជួបរឿងក្តៅត្រជាក់ទាំងនៅ Chelsea មួយរយៈកន្លងទៅនេះដែលជាຫາធ្វើឲ្យគេសន្និដ្ឋានថាលូកាកូមើលទៅដូចជាមិនសប្បាយចិត្តក្នុងនៅកីឡដ្ឋាន Stamford Bridge បន្តទៀតទេបើយើងទៅតាមសារព័ត៌មានបរាជបានចុះផ្សាយដូចថា PSG កំពុងចង់លងលំចិត្តលូកាកូឲ្យមកចោររ បាទអមប្រភេទប្រកាសច្បាស់លាស់នៅពេលចប់រដូវកាលនេះ អ្នកនាក់គេអល់វេសថាម្នាក់នេះជិះខ្សែការពារស្លាប់ស្ដាំលោជាងគេនៅលើលោកនាពេលនេះកីឡាករដានីអល់វេសបានចិត្តឈ្មោះត្រេនអេលសិនដរអណលជិះខ្សែការពារស្លាប់ស្ដាំលោជាងគេនៅពេលបច្ចុប្បន្ននេះជាការពិតមកក្រុមគណីបានដឹងហើយអំពីទេពកោសល្យរបស់អល់ណលក្នុងដំណែងជិះខ្សែការពារស្លាប់ស្ដាំនេះគឺគេពិតជាមានគុណភាពមិនទាន់ក្នុងការបញ្ជូនបាល់ចោលប្រអប់ហើយជាកូនសាររំខានសម្រាប់ហងកក្រុមរៀលភូលម្ត្រតែខ្លាំងក្នុងការបញ្ជូនបាល់លឿនទេកីឡាករជាអង់គ្លេសខាង Alves បាននិយាយថាខ្ញុំបច្ចុប្បន្នចិត្តអនលណាស់គេជាកីឡាករបាទតត់អស្ចារដែលមានប្រកតិទេះលំដាប់ពិភពលោករួមទៅលើ Mbappé នៅបន្ទោកងតារាថ្មីជាមួយ PSG ភ្លាមឥឡូវនេះរីម៉ាត្រីតបងវាយកោដែរចង់បានម្នាក់នេះជំនួសវិញក្លឹបអត្រីសរីម៉ាត្រីតនៅបងវាយកោដែរទន្ទឹមយកខ្សែប្រយុទ្ធអេលីងហាឡែនវិញក្រោយលឺថា ដែលនំប៉េតនៅបន្តកុងត្រាថ្មីជាមួយក្លឹបប៉ារីសសាំងហ្សឺម៉ែនពីគីលូកាឡូស្រេទីបានចិច្ចយកអេមប៉េជាចម្រើសទី2ដែលពួកគេត្រូវទិញយកដល់កន្លងមកធ្លាប់បានដាក់សំណើទិញយកគេពី PSG ពីដូរមកហើយតែត្រូវបដិសេធអេមប៉េត្រូវបាននិយាយការថាចង់ផ្លាស់មកកណ្ដីរីយ៉ាល់ម៉ាឌ្រីតដោយគ្មានតម្លៃខ្លួននៅចាប់រដូវកាលនេះប៉ុន្តែប្រភពព័ត៌មានថ្មីថ្មីនេះបានចាប់ផ្សាយថារូកេអាយនឹងចង់កុងត្រាស្នាក់នៅទឹកដីប៉ាដេព្រីនស៍បន្តទៀតដូចចំណែករីយ៉ាល់ម៉ាឌ្រីត ត្បាក់គេដល់ទៅ63លឹងផោនស្មើនឹងប្រមាណ82លានដុល្លារនៅក្រដៅនេះសម្រាប់ពី Manchester City អន្តរវិញហ៊ានឲ្យប្រាក់ជំនួយ Halern ចំនួន400000ផោនស្មើនឹងប្រមាណ520000ដុល្លារក្នុងមួយសัปดาห์សមិករសម្រាប់ការទស្សនាសូមជម្រាបលី